មន្ត្រីជនយើងជួបគ្នាជាបន្តទៀតបាទនៅក្នុងវគ្គទី2នៃកម្មវិធីកីឡាថ្ងៃត្រង់របស់ AMS Sports បាទកាលពីយប់មិញនេះបាទការប្រកួតបាល់ទាត់នៅទ្វីបអឺរ៉ុបបាទបានប្រព្រឹត្តទៅយ៉ាងគួរឲ្យចាប់អារម្មណ៍មែនទែនបាទហើយនៅក្នុងនោះបាទក្រុម Manchester United បានវាយបកយកឈ្នះ Southampton បាទ 3-2 បន្ទាប់ពីវគ្គទី1បាទត្រូវបានមកចាប់ផ្ទះនាំមុខមុនបាទដល់ទៅ 2-0 ដែលបាទបង្កើតក្របបាល់ដោយ James Ward-Prowse បាទខ្សែបម្រើជំនឿជាតិអង់គ្លេសវ័យក្មេងតាមរយៈជំនាញទាត់បាល់ free kick ដ៏ល្អរបស់គេក្នុងការលើកបាល់ចេញពីជ្រុងយ៉ាងស្អាតបាទក៏ប៉ុន្តែនៅក្នុងវគ្គទី2បាទបន្ទាប់ពីផ្លាស់ប្ដូរ Edinson Cavani បាទខ្សែប្រយុទ្ធចៅវស្សាវ័យ32ឆ្នាំបាទចូលជំនួស Mason Greenwood ទៅបាទ Cavani បានបញ្ជូនបាល់មួយក្របបាទឲ្យកីឡាករ Bruno Fernandes បាទតាមស្មើរួចហើយបាទ Cavani ដដែលនឹងរកបាន2គ្រាប់បន្ថែមទៀតជាពិសេសនៅក្នុងម៉ោងបន្ថែម90បូកបាទនាំឲ្យក្រុមលោក Ole Gunnar Solskjaer ទទួលបានជ័យជំនះបាទ 3-2 លើ Southampton ហើយជ័យជំនះនេះនាំ Man U បាទឡើងមកក្នុងលំដាប់ Top 10ឡើងវិញបាទចូលរៀងទី8ចំណែកឯបាទក្រុមបៃសាច់ក្រហមនោះបាទក៏បង្កើតបានជាកំណត់ត្រាថ្មីថ្មីគួរឲ្យចាប់អារម្មណ៍ដល់ទៅ7រឿងរ៉ាវបាទកាលពីយប់មិញនេះបាទតាមរយៈជ័យជំនះបាទដ៏រំភើបសម្រាប់ក្រុមលោក Ole Gunnar Solskjaer បាទដែលរកបានដោយខ្សែប្រយុទ្ធបាទវ័យចំណាស់ Uruguay ដែលបានរួមចំណែកយ៉ាងធំធេងនៅក្នុងលទ្ធផលបាទកាលពីថ្ងៃអាទិត្យទី29ខែវិច្ឆិកាឆ្នាំ2020បាទសូមជម្រាបថាក្របបាល់របស់ Edinson Cavani នឹងគឺរកបាននៅក្នុងនាទី74និង90+3ដែលបានពីការតែតបញ្ចុះទីយ៉ាងច្បាស់បាទហើយគេក៏បានបញ្ជូនបាល់ឲ្យ Bruno Fernandes បាទតែតាមស្មើនៅក្នុងនាទីទី59ផងដែរបន្ទាប់ពី Southampton បាននាំមុខបាទនៅក្នុងនាទី23បាទហើយនឹងការទាត់បាទនៅក្នុងនាទីទី33របស់ James Ward-Prowse បាទហើយទន្ទឹមនេះបាទអ្នកចាំទី David De Gea បាទរបស់ Manchester United នឹងក៏បានរងរបួសនឹងបានផ្លាស់ប្ដូរចេញបាទដាក់ចំនួនដោយ Dean Henderson បាទនៅក្នុងវគ្គទី2កាលពីយប់មិញនេះបាទប្រិមត្តទូនជនខ្ញុំបាទសូមបង្ហាញជូនអំពីកំណត់ត្រាពិសេសចំនួន7ដែលកាត់ឡើងបាទក្រោយជ័យជំនះរបស់ Man U ដែលបានវាយបកលើ Southampton កាលពីយប់មិញហ្នឹងបាទទី1 Manchester United បាទគឺជាក្រុមដំបូងនៅក្នុងប្រវត្តិសាស្ត្រ Premier League បាទដែលឈ្នះនៅក្រៅទឹកដី4ប្រកួតជាប់គ្នាបើទោះបីជាត្រូវបានគូបដិបក្សនាំមុខមុនក៏ដោយបាទទី2គឺ Manchester United ទទួលបានជ័យជំនះ8ប្រកួតជាប់គ្នានៅក្រៅទឹកដីបាទនៅក្នុងលីកកំពូលអង់គ្លេសជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្ររបស់ពួកគេបាទជាលើកដំបូងហើយបាទដែល Man U ឈ្នះក្រៅទឹកដី8ប្រកួតជាប់គ្នានៅក្នុងការប្រកួតលីកកំពូលអង់គ្លេសបាទលីកកំពូលអង់គ្លេសគឺរាប់តាំងពីជំនាន់នៅជាឈ្មោះ First Division មកបាទចំណែក Premier League គឺគិតតាំងពីឆ្នាំ1992មកបាទតាំងពីឆ្នាំ1992មកហ្នឹងគឺពុំមានក្រុមណាឈ្នះក្រៅទឹកដី4ប្រកួតជាប់គ្នាដូច Man U អញ្ចឹងទេបាទមួយទៀតគឺ Manchester United បានវាយបកយកឈ្នះ Southampton បាទដែលមានក្របាល់នាំមុខមុននេះជាលើកទី10ហើយដែល Man U ធ្វើបានដូចនេះនៅក្នុងក្របខ័ណ្ឌ Premier League បាទស្មើទៅនឹងដែលច្រើនប្រកួតជាងកំណត់ត្រាដែលបានវាយបកទៅលើ Newcastle ទៅទៀតបាទកន្លងមកហ្នឹងក្រុម Man U ទាត់ជាមួយ Newcastle ក៏អាចថាទៅ Newcastle នាំមុខដែរប៉ុន្តែ Man U វាយបកបានឈ្នះវិញ10លើកហើយប៉ះ Southampton បាទក៏បានវិបោកយកឈ្នះវិញ10លើកហើយយមិញគឺជាលើកទី10ដែល Southampton នាំមុខមុនហើយ Man U វិបោកយកឈ្នះបានវិញបាទរឿងមួយទៀតគឺ Bruno Fernandes បាទជាកីឡាករទី4របស់ Manchester United ដែលរកបានក្របបាល់ក្រៅទឹកដី5ប្រកួតជាប់គ្នានៅក្នុងក្របខ័ណ្ឌ Premier League បាទបន្ទាប់ពី Ruud van Nistelrooy បាទអតីតខ្សែប្រយុទ្ធឆ្នើម Holland បាទដែលបានធ្វើបាននៅរវាងឆ្នាំ2002និង2003 Robin van Persie បាទធ្វើបាននៅក្នុងឆ្នាំ2013និង Zlatan Ibrahimovic បាទធ្វើបាននៅក្នុងឆ្នាំ2017កន្លងទៅបាទហើយការសិទ្ធិបញ្ចូលទីរបស់កីឡាករ James Ward-Prowse បាទសម្រាប់ក្រុម Southampton នេះគឺជាក្របបាល់ free kick ទី9ហើយបាទរបស់កីឡាកររូបនេះនៅ Premier League បាទដែលស្មើទៅនឹងចំនួនក្របបាល់ free kick បាទរបស់ Norberto Solano បាទ Jamie Redknapp ហើយនិង Frank Lampard បាទបើគិតចាប់តាំងពីរដូវកាល2012-2013មកបាទ Ward-Prowse សុទ្ធ free kick ចូលបានច្រើនជាងកីឡាករណាណាទាំងអស់នៅក្នុងក្របខ័ណ្ឌ Premier League បាទប្រកែ free kick មែនទែនបាទកីឡាករ James Ward-Prowse បាទកីឡាករដែលដុល្លារចេញពីថ្នាក់របស់ Southampton តាល់តែម្ដងបាទកំណត់ត្រាមួយទៀតបាទគឺនៅក្នុងចំណោម5លើកចុងក្រោយដែលកីឡាករបាល់ទាត់ម្នាក់អាចរកក្របបាល់បញ្ចូលទីបានដោយសារតែការទាត់ free kick ហ្នឹងបាទក្នុងចំណោម5បាល់ free kick ចុងក្រោយបាទនៅ Premier League ហ្នឹងគឺកីឡាករបាទ James Ward-Prowse ធ្វើបាន3ដងតែម្នាក់ឯងទៅហើយបាទគឺភាគច្រើនការចេញពីជើងរបស់ Ward-Prowse ហ្នឹងតែម្ដងបាទក្នុងនោះគេបានធ្វើបាទទល់នឹង
បាទក្រុម West Brom បាទក្នុងរដូវកាល2017-2018ហើយនឹង Aston Villa បាទរដូវកាល2020-2021នេះបាទគេហៅថា dead ball បាទដាក់ឲ្យទាត់យកតែម្ដងបាទ World Prow ធ្វើបានច្រើនជាងគេបាទកំណត់ត្រាមួយទៀតហ្នឹងគឺ James Benarek បាទខ្សែការពារជំនួយជិតប៉ូឡូហ្នឹងបាទរកបានក្របបាល់3ប្រកួតផ្សេងគ្នាសម្រាប់ Southampton ដោយ3ប្រកួតនោះបាទ Southampton ក៏សត្វតែបានបរាជ័យបាទនៅទឹកដីខ្លួនឯង2-3បាទរកបានក្របបាល់ក៏ប៉ុន្តែក្រុមចាញ់បាទ